ចាក់ស្រួលនឹងអីប៉ណ្ណោះហើយអង្គាន់ប៉ណ្ណោះហើយបាទឃើញច្រឡំច្រឡំបោកយើងប៉ណ្ណោះឲ្យដឹងអាគាត់គាត់ស្អាតទៅវិញអឺទីកត្រៃទៀតទុកយ៉ាងស្អាតអើទុកច្រៅឲ្យស្អាតដល់ប៉ណ្ណោះអឺហឺស្បងលោកជូតណាអើថ្ងៃនោះតែណាថោះអូទៅចិនណានេះតាកូនចៅណារឺឲ្យចូលម្នាក់ម្ដងម្នាក់ម្ដងទៅរឺណែបន្តិចណែបន្តិចអរិះមិញបាត់ហ្នឹង